Hello សួស្តីនិងជំរាបសួរស្វាគមន៍ហើយយើងម្ដងទៀតមកកាន់ channel ខ្ញុំបាទបំហើយថ្ងៃនឹងដែរខ្ញុំមកប្រាប់គ្នាយើងពីតម្រង eFootball 2027ដែលពេញនិយម2026 2027ហ្នឹងនេះយើងដូចតែគ្នាទេនិយាយទៅថ្ងៃហ្នឹងខ្ញុំមិនមកចែកតែមកតម្រងពីរតម្រងអីទេគឺច្រើនតម្រងមែនតើនេះយើងនិយាយទៅសិតតែតម្រងពេញនិយមបណ្ដោយត្បូរអ្នកលេងពីច្រើន Top Global អ្នកលេងបណ្ដោយតម្រងទាំងអស់ហ្នឹងហើយឥឡូវយើងចូលដល់តម្រងទី1តម្រង4 3-1-2 យើងតម្រងនេះពេញនិយមខ្លាំងមែនតើនិយាយទៅលេងរាំងលើកណាក៏ប៉ះតម្រងនឹងដែរនិយាយទៅអាតម្រងនេះអាចនិយាយបានថា top 1នេះយើងតម្រង top មួយហើយសម្រាប់ប៉ះហើយអ្នកខ្លះគេមិនលេងតែប៉ុណ្្នឹងមកគ្នាយើងគេកែមិនតិចដូចកែ Messi អញ្ចឹងគេកែដាក់ SS នេះយើងមើលខ្ញុំបានអ្នកគេកែអញ្ចឹងដូច CMS ហ្នឹងគេកែចូលក្នុងមិនតិចដូចសាប៊ីនឹងជើរ៉ាត់ហ្នឹងយ៉ាងគេកែអញ្ចឹងនេះយើងនិយាយទៅអ្នកខ្លះគេកែមិនតិចបែបហ្នឹងនេះយើងហើយអ្នកខ្លះទៀតគេអត់កែទេគេដាក់លេងនឹងដល់ទៅប្រហែលដល់ពេលយើងកែអញ្ចឹងទៅក៏វាផ្លាស់ដូរតម្រងផ្លាស់អីដែរនេះយើងគឺទៅជាតម្រង4-3-3វិញអញ្ចឹងហើយនៅពេលដែលយើងដូរមិនតិចហ្នឹងក៏វាផ្លាស់ប្ដូរការលេងរបស់យើងណានេះយើងនិយាយទៅយើងលេងត្រូវដៃមួយណាយើងលេងតម្រងមួយនោះបាននេះយើងនិយាយទៅអាតម្រងហ្នឹងវាជួយដល់ការលេងរបស់យើងដែរហើយអាហ្នឹងវាអាស្រ័យលើទឹកដៃរបស់យើងដែរនេះយើងបើទឹកដៃយើងលេងខ្លាំងដាក់តម្រងខ្លាំងទៀតវារត់តែអែមទៀតនេះយើងនិយាយទៅអាហ្គេមប៉េសហ្នឹងក៏វាអាស្រ័យលើតម្រងដែរនេះយើងហើយចូលដល់តម្រងទី2នេះយើងតម្រងការពារតានមែនតើ CB ដល់5នេះយើងការពារដល់5ហើយអាតម្រងនេះគឺអ្នករាំងខ្ពស់គេលេងច្រើនមែនតើអាតម្រងការពារ5នេះគេអត់លេងការពារតិចដូចយើងទេពីច្រើនគឺការពារ5 DMS 2អីចឹងគ្នាយើងព្រោះរាំងគេធំគេលេងមិនចង់ឲ្យចាញ់ចំបីតែមួយហ្គេមគេយើងតែចាញ់ដឹងតែដកច្រើនហើយដល់ពេលអញ្ចឹងគេលេងធ្វើម៉េចឲ្យតែឈ្នះហើយអាតម្រងវាពិសេសត្រង់ខ្សែការពារស្លាបហ្នឹងយើងអាចដាក់ឡើងក្រោះបានហើយយើងមើលខ្ញុំដាក់អាហ្នឹងយើងត្រូវដាក់ឡើងក្រោះទាំងពីរហ្មងនេះយើងដាក់ថា kick ទាំងពីរឲ្យឡើងទៅ support ជួយ support ខាងលើនិយាយថាតម្រងហ្នឹងគឺលេងអញ្ចឹងនេះយើងគឺគេលេងអញ្ចឹងត្រូវការពារហ្នឹងត្រូវតែឡើង support បណ្ដោយតែការពារស្លាបហើយ CB កដារបស់យើងនឹងគ្នាយើងចង់ដឹងថាគួរដាក់ play style មិនខ្លះអត់ឥឡូវខ្ញុំមកប្រាប់ពី play style ដែលត្រូវដាក់ទៀតសម្រាប់ CB នេះយើងនិយាយថា play style ក៏យើងអត់ចេះតែដាក់ដែរនេះយើងនេះ style ការពារទី1Rodriguez យើង destroyer និយាយទៅអាខ្សែការពារកដា3នាក់ហ្នឹងយើងត្រូវដាក់ destroyer 2ហើយនឹង build up 1ហ្នឹងយើងអាហ្នឹងដឹងណែនក៏ដល់ហើយបុកអត់ចូលទេនេះយើងដាក់ខ្សែការពារដាក់លេងការពារ5ហើយដាក់ដូចខ្ញុំដឹងណែនក៏ដល់ហ្មងនេះយើងបុកមិនចូលឥឡូវចូលដល់តម្រងបន្ទាប់នេះយើងតម្រងបន្ទាប់យើងB5 ទៀតហើយយើងការពារ5តារាងនេះយើងតែគ្រាន់តែខុសខាងលើបន្តិចទេនិយាយទៅខាងក្រោមហ្នឹងដូចគេទាំងអស់និយាយទៅស្លាបការពារស្លាបហ្នឹងត្រូវឡើងឲ្យជួយខាងលើទាំងអស់នេះយើងហើយការពារយើងក៏ដាក់ play style អីដូចដែរយ៉ាងគ្នាយើងរៀបតាមខ្ញុំមកនិយាយទៅអាតម្រងនេះវាដូចជាតម្រងមុនតារាដែរយើងតែវាខុសត្រង់ SS បន្តិចគ្នាយើង SS ដំបូងវានៅខាងលើទេតែអាតម្រងនេះគឺ SS គឺនៅកណ្ដាលម្ដងនេះយើងទុកចែកបាល់និយាយទៅអាតម្រងហ្នឹងក៏ពិសេសដែរនេះយើងពិសេសដូចគ្នាពិសេសដូចអាតម្រងមិញដែរការពារក៏តាមដូចលេងក៏ស្រួលដែរហើយយើងអាចក្រោះបានទៀតនិយាយទៅមានខ្សែការពារណាតែសាហាវអីដាក់មកដល់ត្រូវនេះយើងហើយកុំភ្លេចនិយាយសារកន្លែង individual ដាក់ attacking ការពារស្លាបយើងនេះយើងហើយចូលដល់តម្រងចុងក្រោយគេតម្រងស៊ីនបណ្ដោយនេះយើងអាហ្នឹងតម្រងស៊ីនដែលខ្ញុំលេងរាល់ថ្ងៃបណ្ដោយហើយពីច្រើនក៏គេចូលចិត្តលេងដែរហ្នឹងអាចថា top 1ដែរនេះយើងសម្រាប់ប៉េះឥឡូវហ្នឹងហើយតម្រងហ្នឹងពេញនិយមខ្លាំងមែនទែន the best បណ្ដោយនិយាយទៅអ្នកដែលធ្លាប់លេងអាតម្រងហ្នឹងគឺដឹងហើយថាតម្រងហ្នឹងសាហាវប៉ុណ្ណានិយាយទៅទាំងការពារទាំងប្រយុទ្ធអីស្រោះគ្នាល្អតម្រងហ្នឹងសំខាន់យើងរៀប play style ត្រូវមកនេះយើងតែនេះខ្ញុំរៀប play style ត្រូវនេះយើងដែលសារខ្ញុំចង់បាន full effect នេះ full effect big time អញ្ចឹងចង់ឲ្យ rating វាឡើងខ្ពស់អញ្ចឹងបានខ្ញុំដាក់អញ្ចឹងបើថាខ្ញុំរៀបតាម play style វាលេងស្រួលខ្លាំងហើយ play style ហ្នឹងខ្ញុំប្រាប់ individual ឲ្យគេយើងមើលទៀត
là nhưng thử đã đi phân siêu muối hay nhưng muối tiết dương đại nhưng oi bị làng để chui khang lời đi mà những cái dương đã đẹp là nhắc thì dương oi chui cho ca pia đài vậy đó khi dương đã chẳng tam nhưng mà cứ em xem mày hay video dương mình tập năng thế hay complete chui sạp nè mùi phó này chứ người ta sẽ không tha YouTube nhóm đọc ngay tiết bàn mà bọn sạp scrap chắc này chứ vậy ta khi dân chui support nhóm nâng tranh video khi dân mơ là hồn khi dân chẳng đăng ấy tiết ai comment làm nhóm bán nhóm nâng tranh video về hay dương